求走到強求，沒法放手。前方有太多想要去追，別回望過去，求得到所需，甘露與水，甘轉如和居。人生要至少一個壯舉，跟誰的錯對，城堡變廢墟，風光少不免恐懼，無止境進取，我沒有罪。តាមពិតទៅមនុស្សយើងគ្មានអីពិបាកត្រង់ណាទេមើលពេលនេះចុះបានដើរជាមួយកូនស្រីជាទីស្រឡាញ់មានក្តីសុខណាស់លើកនេះដើរលេងតែលើកក្រោយលោកប៉ាត្រូវរត់ជាមួយខ្ញុំរត់ស្អីទៅការហាត់ប្រាណញឹកញាប់ជួយធ្វើឲ្យគេងលក់ស្រួលបានមិនបាច់ប្រាប់ក៏ដឹងថាម៉ាក់ប្រាប់កូនពីរឿងនេះមែនទេលោកប៉ាលេបថ្នាំល្ងុយគេងច្រើនមិនល្អនោះទេលោកប៉ាខ្ញុំថាម៉ាក់ស្រឡាញ់ខ្ញុំច្រើនជាងប៉ាមិនពិតស្រឡាញ់កូនស្មើគ្នាមិនពិតម៉ាក់និយាយជាមួយខ្ញុំគ្រប់រឿងមិនថាសុខឬទុក្ខតែប៉ាវិញអត់ទេព្រោះប៉ាមិនចង់ឲ្យកូនបារម្ភលោកប៉ាព្រោះកូនធំហើយទោះខ្ញុំជួយការងារនៅក្រុមហ៊ុនប៉ាមិនបានតែខ្ញុំផ្ដល់កម្លាំងចិត្តឲ្យប៉ាជានិច្ចហើយនឹងពាក្យថាស៊ូស៊ូបែលដឹងអត់ថាពាក្យស៊ូស៊ូសំខាន់ចំពោះប៉ាប៉ុណ្ណាអេលោកប៉ាមើលដើមឈើលើជញ្ជាំងនេះចុះដើមឈើនេះធ្វើឲ្យប៉ានឹកឃើញពាក្យបដៅបពាក់បរោះដើមឈើធំឬចាក់ជ្រៅលោកប៉ាដឹងប្រវត្តិវាទេដើមឈើនេះមានអាយុជាង100ឆ្នាំហើយមានមនុស្សប្រាប់ថាវាចាប់ផ្ដើមពុកហើយអាចរលំសង្កត់មនុស្សបានគ្រប់ពេលរួចហើយនឹងមានមនុស្សមកកាត់វាចោលដើមឈើចាស់ចាស់ទាំងនេះក៏ដូចជោគជតាយើងអញ្ចឹងអត់ទេកូនសាកមើលចុះមិនត្រឹមតែពូវាមិនងាប់ទេវាថែមទាំងអាចលូតលាស់បានទៀតនេះជាមូលហេតុដែលខ្ញុំនិងលោកប៉ាមកទីនេះថ្ងៃនេះប៉ាប្រាប់ថាវានៅលូតលាស់បានដើមឈើទាំងនេះត្រូវមនុស្សកាត់ដើមកាត់មែកតែឬវានៅអាចបឺតជីវជាតិបានទើបលាស់ត្រួយមែកថ្មីចេញមកបានក្រុមហ៊ុនជាដើមឈើធំឬជ្រៅវានឹងបែកមែកលាស់ត្រួយថ្មីបានដូចគ្នាហើយនឹងរីកចម្រើនរុងរឿងដូច្នេះប៉ាកុំអស់សង្ឃឹមកុំចោះចាញ់អីសោះប៉ាដឹងថាកូនបានន័យថាម៉េចអរគុណហើយប៉ាក៏សង្ឃឹមថាក្រុមហ៊ុនអាចលូតលាស់វិញដោយដើមឈើទាំងនេះបងសម្លាញ់បងគេងហើយមិនក៏ឆាប់គេងម្លេះងុយប្រហែលជាមិនបាច់ប្រើតែកៅអ៊ុំនឹងថ្នាំទៀតទេបងគេងលក់ដោយមិនបាច់ប្រើថ្នាំខ្ញុំសប្បាយចិត្តមើលទៅបែលប្រហែលជាថ្នាំទឹករបស់បងពិតមែនហើយកូនស្រីយើងខ្លាចជាមនុស្សធំហើយផ្ទះមានបញ្ហានៅមានសតិថែមទាំងចេះលួងចិត្តយើងទៀតហើយគេងហើយសុបិនល្អចាសុបិនល្អយប់ថ្មនេះហើយនរណាទេមកមើលដូណាល់ពេលនេះតាមដែលមើលក្រោយពីជាឆាងបាក់គ្រប់របស់លោកហួងចូលផ្សារភាគហ៊ុនហើយចាប់រួមក្រុមហ៊ុនជាមួយលោកអាឡាន់ជាវិធីទៅមួយគត់ឲ្យរសាស៊ីឈួរស៊ីងទុកខ្ញុំបានសួរគេច្រើនអ្នកហើយវិភាគនឹងសភាពក្រុមហ៊ុនពេលនេះសុទ្ធតែនិយាយថាឲ្យខ្ញុំផ្អាកមុខរបរតែលោកមកប្រាប់ខ្ញុំថាការរួមគ្នាអាចជួយមុខរបរបានអាចជួយជប់ជីវិតក្រុមហ៊ុនលោកឡើងវិញលោកជឿខ្ញុំចោះជឿចិត្តដូណាល់ផងទៅខ្ញុំមិនចង់ឲ្យលោកពិបាកយកក្រុមហ៊ុនចូលភាគហ៊ុនហើយមករែកពន្ធបំណុលធំក្រុមហ៊ុនយើងអត់ទេខ្ញុំធ្លាប់ស្នើរួមពីក្រុមហ៊ុនធ្វើការរួមគ្នាបកស្រាយប្រាប់ពួកលោកយ៉ាងលម្អិតហើយខ្ញុំជឿជាក់យ៉ាងខ្លាំងថាការធ្វើការរួមគ្នាវាធ្វើឲ្យវិនទាំងគូប្រកបណាស់តាំងពីក្រុមហ៊ុនកើតរឿងខ្ញុំជួបមនុស្សពីរបែបទី1ឃើញហើយមិនជួយគិតតែចាំជន់ថែមទី2ធ្វើរឹកពីចង់ជួយដើម្បីរកប្រយោជន៍ដាក់ខ្លួនចំណែកលោកហួងបែបទី3ចង់ជួយខ្ញុំឲ្យឆ្លងវិបត្តិនេះបានកុំអាលគិតរឿងជួយមិនជួយដូណាល់គេប្រាប់ខ្ញុំអញ្ចឹងធ្វើការរួមគ្នាយើងក៏មានផលប្រយោជន៍រួមគ្នាដែរអរគុណច្រើនសង្ឃឹមថាក្រោយរួមក្រុមហ៊ុនយើងនឹងមានការរីកចម្រើនអរគុណហើយដូណាល់អរគុណហើយលោកហួងអរគុណលោកពិតមែនរីករាយដែលបានរួមការងារក្រុមហ៊ុនផុតវិបត្តិហើយគ្រប់គ្នាគួរតែត្រេកអរមិនអញ្ចឹងហ៎ពិតមែនហើយ
ខ្ញុំដឹងថាពេលនេះយើងដូចជាខ្លាបាច់ចង្គមគ្មានជំរឿសហការគ្នាស្ដាប់ទៅវាពិរោះស្ដាប់ខ្លាំងណាស់ប៉ុន្តែបើគិតមើលទៅពួកយើងជាមួយនឹងជាឆាងវាងនិយាយឲ្យពិរោះស្ដាប់គឺជាការសហការបើនិយាយអាក្រក់ស្ដាប់សូម្បីឆ្អឹងក៏ត្រូវគេអង្គាមគ្មានសល់លោកហួងចង់សងគុណគេមិនមនុស្សបែបនឹងទេបងធំកុំឆាប់ឆោតពេកស្ដេចតែទៅដោះគោចាប់កំណើតពីភោជនីយដ្ឋាននៅសុនសួយពូប្រពន្ធគេប្រមូលទិញអាគារចាស់រហស្សនាមថាចែអាគីជាទីគោរពរបស់ក្រុមស៊ឺហៃមនុស្សបែបនេះក្រោយឆាកអាត់កបាំងខ្លាំងណាស់បងជឿពួកគេពិតមែនម៉ាក់ធ្លាប់តែត្រូវគេលើកដំកើងពេលនេះត្រូវធ្លាក់ពីឋានសួគ៌ឆ្អឹងពុកផុយច្បាស់ជាបែកបាក់លែងបានជរាយ៉ាងស្ងប់ហើយលោកយាយកុំគិតអញ្ចឹងអីអ្នកម៉ាក់កុំគិតច្រើនអីអាមីលីខ្ញុំមិនដឹងទេថាសៅគិតអីដល់ពេលនេះហើយសៅនៅយល់ស្របជាមួយអាឡាន់ទៀននាងក៏ធ្លាប់ជួបភាពចម្លែករបស់មនុស្សពួកនេះដែរអាឡាន់ប្រាប់ថាបើចង់រក្សាក្រុមហ៊ុនទុកមានតែវិធីនេះប៉ុណ្ណោះបើមិនធ្វើបែបនេះតើឲ្យធ្វើយ៉ាងម៉េចមើលក្នុងផ្លូវចំនួនជាឆាងវាងជាមុខរបរត្រឹមត្រូវគេរួមជាមួយយើងស្មើនឹងបថុយបឋានគេក៏សុខចិត្តធ្វើយើងមិនគួរអគតិជាមួយគេទេខ្ញុំជាស្រាប់ជាមួយលោកប៉ាខ្ញុំសាក់ពីគ្រោះលោកពូដូណាដឹងមកថាដើមឡើយជាឆាងវាងមិនចង់ចូលទីផ្សារគេចង់ជួយពួកយើងពិតមែនបានចូលផ្សារភិហ៊ុនហើយរួមក្រុមហ៊ុនជាមួយយើងដូចនេះមិនដឹងអីទេដឹងត្រឹមថាក្រោយខ្នងពួកនឹងមានអាត់កំបាំងអាឡាន់កូនគិតច្បាស់ហើយថាចង់ឲ្យមុខរបរ100ឆ្នាំពួកយើងទៅលីឡំនឹងរបស់ខូចអូខេហើយយ៉ាបងធំបងគឺជាប្រមុខបើបងគិតច្បាស់ហើយបងគិតថាសំពើនេះគ្មានបញ្ហាទោះជាសំពើចោលក៏ខ្ញុំព្រមចុះជាមួយបងដែរថ្ងៃនេះចង់នាំប៉ាទៅស្រូបខ្យល់ឯណាពួកយើងតំណែស្រាប់ហើយចង់ទៅណាក៏បានដែរបើខ្លាចជាកូនក្មេងហើយធ្វើអ្វីបានតាមចិត្តបែបនេះប្រសើរណាស់លោកប៉ានៅចាំបានទេថាមានឆ្នាំមួយនោះខ្ញុំទៅស្ម័គ្រការត្រឡប់មកហុងកុងចង់រៀនបាក់ឡានលោកយាយជាអ្នកទី1ដែលជំទាស់ប៉ុន្តែប៉ាអត់ទេបាយជាគាំទ្រខ្ញុំប្រាប់ថាបាក់ឡានវាគ្មានគ្រោះថ្នាក់កំណត់យើងវិញទេដែលមានគ្រោះថ្នាក់បំផុតនោះមែនហើយមនុស្សយើងបើខ្លាចធ្វើអីក៏មិនសម្រេចដែរបែឡាខាងមុខផ្លូវកោងច្រើនណាស់បន្ថយលបឿនមិនបាច់បន្ថយទេបែលយឺតកូនម៉ែនេះត្រង់ផ្លូវកោងខ្ញុំគ្មានចេតនាចំទាស់បញ្ជាប៉ាទេប៉ាបង្រៀនខ្ញុំថាកាន់ដៃចង្កូតត្រូវទទួលខុសត្រូវគ្រប់យ៉ាងលើថ្នាលខ្ញុំធ្វើបានហើយតែប៉ាខ្លាចពិតមែនលោកប៉ាពេលនេះចង្កូតតកោស៊ីនៅក្នុងដៃលោកប៉ាចង់តែផ្លូវណាលោកប៉ាសម្រាប់ចាត់ខ្លួនឯងកុំឲ្យគំនិតអ្នកផ្សេងធ្វើឲ្យលោកប៉ាខ្លាចព្រោះបានលោកប៉ាខ្លាចចង់ធ្វើអ្វីក៏មិនបានសម្រេចដែរប៉ាអាយុមិនទាន់30ផងក៏ឡើងធ្វើមេគ្រួសារហើយក្រោយមកគ្រប់ជំហានរបស់ប៉ាក៏ត្រូវម៉ត់ចត់ជាពិសេសព្រោះប៉ាខ្លាចណាស់ខ្លាចឈានខុសមួយជំហានមុខរបរ100ឆ្នាំនឹងត្រូវរលំចុងក្រោយប៉ាក៏ធ្វើមិនបានចាប់ផ្ដើមថាពិបាកហើយរសាទុករត់តែពិបាកជាងបើនិយាយទៅភ្លាត់ស្នៀតហើយច្បាស់ជាខ្លាចជាមនុស្សកំសាប៉ានៅចាំដើមឈើ100ឆ្នាំនៅស៊ីហួនបានទេដោយសារឬវានៅបឺតស្រូបជីវជាតិទើបមេឃវាអាចលូតលាស់បានប្រៀបធៀបទៅជាឆាំងវាងជាជីវជាតិសម្រាប់ពួកយើងដូច្នេះលោកប៉ាមិនបាច់ព្រួយបារម្ភអ្វីច្រើននោះទេឧស្សាហកម្មស៊ីឈូស៊ីងបានប្រកាសថារសៀលនេះនឹងផ្អាកធ្វើការទិញលក់ភាគហ៊ុន6978ធ្លាក់ដល់ទៅ$5ជាតម្លៃទាបបំផុតក្នុងរយៈពេល5ឆ្នាំមានពាក្យចចាមអារាមថាឧស្សាហកម្មស៊ីឈូស៊ីងនឹងទៅរលំអាចទៅរួចថានឹងបញ្ឈប់មុខរបរសង្ឃឹមថាការផ្អាកទិញលក់នេះនឹងនាំដំណឹងល្អមកវិញអីយ៉ាបងចង់គេងហើយមែនហើយអូនក៏ត្រូវប្រញាប់គេងដែរស្អែកត្រូវទៅជួបអ្នកមានគុណទៅយឺតមិនបានអស់កម្លាំងក៏មិនបានអាយ៉ាក៏ផ្លេនេះអាចប្រើការបានបងសប្បាយចិត្តធ្វើមើលតែស្អែកនេះទៅចូលគាល់ព្រះអង្គអញ្ចឹងថ្ងៃស្អែកជាថ្ងៃសំខាន់ខ្លាំងណាស់បើគ្មានបញ្ហាទេថ្ងៃស្អែកពីក្រុមហ៊ុននឹងរួមគ្នាពេលរួមគ្នាហើយក៏ទិញលក់បានវិញលើកនេះក្រុមហ៊ុនអ្នកមានគុណនឹងរស់ឡើងវិញហើយថ្ងៃស្អែកយើងនឹងយកព័ត៌មានលម្អិតគេងហើយឆាប់គេងទៅអាយ៉ាបងចង់គេងពិតមែនណែស្អែកត្រូវជួបតកូលស៊ីបងបានត្រៀមសម្ដីទុកហើយនៅត្រៀមស្អីទៅត្រៀមសម្ដីស្អីពេលរួមក្រុមហ៊ុនហើយនឹងទៅជាយ៉ាងណាហើយដែលសំខាន់បំផុតគឺតំណែងនាយកធំហើយនឹងមានតំណែងនាយកគ្រប់គ្រង CEO ទៀតបងចង់រក្សាក្រុមហ៊ុនអ្នកមានគុណប្រកាសណាស់ថាទុកតំណែងនេះឲ្យគាត់ដូច្នេះហើយតំណែងនាយកធំគឺជាគាត់
ហើយតំណែង CEO បងទុកឲ្យពួកយើងមែនទេ អូនគិតថាអ្នកណាធ្វើអាជីវ គេច្បាស់ជារអ៊ូគេមិនព្រមធ្វើទេ អាជីវមិនសូវចូលចិត្តធ្វើការបងមិនព្រមលើកឲ្យទេ ចំណែក EI ខ្ញុំធ្លាប់សួរគេហើយគេកវីក្បាលបដិសេធប្រាប់ថាក្រុមហ៊ុនជួបសារភាគហ៊ុនខ្លាចគុណសម្បត្តិមិនឆ្លង បើសិនជាខ្វះគុណសម្បត្តិរឹតតែមិនអាចឲ្យអាជីវធ្វើទៀតហើយអញ្ចឹងគិតធ្វើយ៉ាងម៉េចទៅសាច់តអូនចុះ ខ្ញុំក្រៅពីធ្វើចែអាគីហើយត្រូវធ្វើម្ដាយខ្ញុំត្រូវមើលខុសត្រូវក្នុងផ្ទះអស់ហើយមិនអញ្ចឹងអាចារ្យមិនអញ្ចឹងសុនហួរម៉ៅស្វិន បើគ្មានអ្នកធ្វើអញ្ចឹងអាចារ្យធ្វើចុះ អើយខ្ញុំក៏ថាអញ្ចឹងដែរប៉ុន្តែ គ្មានប៉ុន្តែអីទេអាចារ្យជាមនុស្សប្រកែធ្វើការនៅមានឱកាសរីកចម្រើនទៀតយ៉ាងណាគេក៏មានចំណុចល្អត្រង់អាសាព្យាយាមថែមទាំងស្មោះត្រង់ទៀតអញ្ចឹងអាចារ្យធ្វើទៅកុំគិតច្រើនរលូន អបអសាទរជាឆាងវាងដែលភាគហ៊ុនឡើងបន្តទៀតដើមឡើយគឺ$2ត្រឹមពេលមួយខែឡើងខ្ពស់ជាង$10អបអសាទរអបអសាទរ អរគុណថ្ងៃនេះក្រុមហ៊ុនជាឆាងវាងជាមួយក្រុមហ៊ុនស៊ីឈួស៊ីងរួមគ្នាជាក្រុមហ៊ុនថ្មីពេលនេះលោកអាឡាន់ជាមួយលោកហួងប្រព្រៀងគ្នាដាក់ឈ្មោះឲ្យក្រុមហ៊ុនថ្មីថាក្រុមហ៊ុនស៊ីវាងលេខបញ្ជីភាគហ៊ុន6978របស់ឧស្សាហកម្មស៊ីឈួស៊ីងនៅរក្សាទុកដដែលហើយព័ត៌មានលម្អិតផ្សេងដូចជាការចែកហ៊ុននិងការកំណត់តម្លៃនិងធ្វើការព្រមព្រៀងគ្នាក្នុងកិច្ចសន្យាខ្ញុំថាអស់លោកប្រហែលជាអានព័ត៌មានលម្អិតហើយដូច្នេះបើមានអ្វីសង្ស័យសូមសួរមកចុះ រឿងនាយកធំ ត្រូវហើយលោកហួងបានស្នើតំណែងនាយកធំរបស់ក្រុមហ៊ុននេះឲ្យលោកអាឡាន់ធ្វើហើយលោកហួងធ្វើជានាយករង ត្បិតតែពួកយើងមានភាគហ៊ុនធំតែដើម្បីឲ្យការងារក្រុមហ៊ុនមានភាពរលូនត្រូវតែឲ្យម្នាក់ណាដែលស៊ាំនឹងការងារក្រុមហ៊ុនមានបទពិសោធន៍ច្រើនមកទទួលតំណែងនេះចុះអ្នកប្រុសធំមានតែអ្នកប្រុសប៉ុណ្ណោះឯង អញ្ចឹងខ្ញុំមិនចំទាស់ទេ មែនហើយអ្នកប្រុសធំអស់ចានណាស់ តើទៅធ្វើការជាមួយគ្នាហៅខ្ញុំថាឡាន់ចុះ អូខេអាឡាន់លោកហួងហៅខ្ញុំថាដាំក៏បានអាដាំ ល្អលោកហួងមិនដឹងថាឲ្យអ្នកណាមកកាន់តំណែង CEO ទៅតើលោកមានអ្វីចង់ស្នើទេ តំណែង CEO លោកហួងបានស្នើរួចហើយ បាទខ្ញុំគិតថាតំណែង CEO ឲ្យលោកលៀងច័ន្ទកាន់តំណែងនេះចុះ អស់លោកខ្ញុំមិនធ្វើឲ្យអស់លោកខំបំណងទេខ្ញុំនឹងធ្វើគ្រប់យ៉ាងបំពេញដើម្បីឲ្យក្រុមហ៊ុនរបស់ពួកយើងដំណើរការបានល្អសូមអរគុណ លោកលៀងសុំសួរបន្តិចក្រៅពីមើលខុសត្រូវហាងតែលោកមានបទពិសោធន៍ធ្លាប់គ្រប់គ្រងមុខចំនួនធំដែរទេ ការងារក្នុងក្រុមហ៊ុនជាឆាងវាងខ្ញុំទទួលខុសត្រូវគឺផ្នែកដីធ្លីក្នុងមួយឆ្នាំដីធ្លីរបស់ឆាងវាងគឺការឡើងរហូតផលកម្រៃអាចនាំមុខផ្សារភាគហ៊ុនទៅទៀតដូច្នេះហើយបទពិសោធន៍មើលតម្លៃលើភាគហ៊ុនទុកចិត្តលើខ្ញុំចុះណា កុំសួរគេអីថាអស់ចិត្តនៅមុននឹងសង្ស័យប័ណ្ណពិសោធន៍គេមិនសាក់សួរខ្លួនឯងសិនមើលទៅអ្នកស្រីទី2ជំនាញបំផុតគឺរឿងសព្វនេះឯង សុំទោសខ្ញុំក៏មានភាគហ៊ុនក្នុងក្រុមហ៊ុនបន្តិចនិយាយទៅពួកអ្នកស្រីទៅចូលទីផ្សារប្រហែលមិនដឹងថាពេលក្រុមហ៊ុនចូលផ្សារភាគហ៊ុនអ្វីសំខាន់ជាងគេទេគឺទំនួលខុសត្រូវចំពោះអ្នករួមហ៊ុន ត្បិតពួកយើងទៅចូលទីផ្សារតែរឿងមូលដ្ឋានគ្រឹះទាំងនេះយើងក៏ដឹងខ្លះដែរបើស្នើឈ្មោះលោកលៀងជឿថាគេមានសមត្ថភាពទទួលតំណែង យើងជឿចិត្តពួកលោក ការជឿចិត្តត្រូវមើលលើផបតាំងអាដាមធ្វើ CEO ពីមុនគាត់រៀនគ្រប់គ្រងជំនួញនៅ Oxford មិនដឹងថាលោកលៀងចប់ពីសាកលវិទ្យាល័យណាដែរទេ ខ្ញុំចុះមកពី Mofford លោករៀនចំពី UFL មែនទេ សាកលវិទ្យាល័យ Florida នៅអាមេរិកខ្ញុំគិតត្រូវទេ នៅស្រុកចិនសាកលវិទ្យាល័យ Fusan តាមពិតទៅនីតិរបស់លោកលៀងនៅសាលាក៏មិនអន់នោះដែរណែតែជារឿងមិនតបបន្សំទេពីក្រុមហ៊ុនរួមគ្នាគឺពីគ្រួសាររួមធ្វើរឿងតែមួយសំខាន់បំផុតគឺជឿចិត្តគ្នាទៅវិញទៅមក មិនថាជាគ្រួសារតែមួយឬអន់តែក្នុងផ្នែកចំនួនពួកយើងគួរតែទុកចិត្តគ្នា ត្រឹមត្រូវមិនថានៅទីណាពាក្យថាទុកចិត្តសំខាន់ជាងគេ ខ្ញុំថាយុត្តិធម៌សំខាន់ជាងគេអស់លោករឿងរួមពីក្រុមហ៊ុនហេតុអីក៏ត្រូវធ្វើគឺដើម្បីជួយពួកយើងជួយពួកលោកតែក្រោយពេលរួមគ្នាហើយហៅថាក្រុមហ៊ុនស៊ីវាងពាក្យថាស៊ីពួកលោកដាក់ពីមុខហើយពាក្យថាវាងពួកយើងនៅពីក្រោយ លោកកុំអាននិយាយតំណែងនាយកធំក៏ជារបស់ពួកលោកប៉ុណ្ណឹងហើយនៅមិនក្រាន់បងធំនិយាយថាគ្រួសារតែមួយពួកលោកក៏បង្ហាញរកពៀភ្លាមធ្វើដោយរើសអើង
មិនមែនអញ្ចឹងទេ មិនមែនទេខ្ញុំដាក់កញ្ចក់ឆ្លុះបិសាចមកជាមួយពួកអ្នកស្រីចង់ឆ្លុះមើលបន្តិចទេគ្មានទឹកចិត្តគ្មានគុណធម៌ពាក្យនេះសមជាមួយពួកលោកណាសូមយល់ឲ្យច្បាស់ផងពេលនេះអ្នកណាជាម្ចាស់អ្នកណាជាភ្ញៀវភាគហ៊ុនធំគឺពួកយើងនេះយើងគ្រាន់តែស្នើមនុស្សម្នាក់បែរជាប្រកាន់ថាអញ្ចេះអញ្ចោះរើសនេះរើសនោះមិនឈប់ បើឈឺកណាទៅរកពេទ្យទៅបងធំសិស៊ូចធ្វើស្អីសើគឺចាគេចាមិនខឹងទេអីពួកគេគ្មានទឹកចិត្តគ្មានគុណធម៌ ប្រហែលពិនអ្នកមានក្រោយឆាកដោយពួកនាងចូលចិត្តប្រើពាក្យគុណធម៌មកបាំងមុខ ក្រោយឆាកស្អីទៅពួកយើងរស់ស៊ីសុចរិតរស់ស៊ីស្របច្បាប់មករហូត អ្នកស្រីហួងសុំទោសចែអាគីចែមិនបាច់ច្រឡោតទេមិនអញ្ចឹងអ្នកផ្សេងនឹងគិតថាការបកស្រាយជាការដោះសារ ខ្ញុំមិនបានធ្វើអីខុសស្មោះត្រង់សុចរិតលាតត្រដាងបើកចំហគ្មានអីលាក់បាំង ក្រុមហ៊ុនអ្នកស្រីពេលទិញអាគារចាស់នៅធួគូវ៉ានផ្ដាច់ទឹកផ្ដាច់ភ្លើងគេអ្នកស្រុកយកឈាមមកសរសេរផ្លាកថាពួកអ្នកស្រីជាឈ្មួញមុខលុយ រឿងនេះពួកយើងមិនបានធ្វើអ្នកស្រីក៏មូបង្កាច់អី មិនខុសទេគ្មានអ្នកណាចង់ឲ្យដៃខ្លួនឯងប្រឡាក់ទៅប្របាក់ពួកក្នុងសង្គមមកជួយ ទ្រាំលេខបានហើយជ្រុលពេកហើយទុកពួកយើងជាអ្នកលេងហ៎ ខ្ញុំមិនបាននិយាយចែនិយាយខ្លួនឯង អាលីនៅស្រុកក្រៅយូរអ្នកស្រីហួងក៏ប្រកាន់គេអី នៅស្រុកក្រៅវាយ៉ាងម៉េចមិនថានៅទីណាក៏ប្រើសម្ដីមួលបង្កាច់គេមិនបានដែរថ្ងៃនេះអរគុណពួកលោកហើយខ្ញុំដឹងហើយថាពួកតកូលថ្លៃធ្នូមិនមែនបានន័យថាជាមនុស្សខ្ពង់ខ្ពស់ អ្នកស្រី នាងបាញ់ទឹកអប់ប្រេនថ្លៃមកយ៉ាងច្រើនក៏លុបក្លិនមាត់ស្អុយរបស់នាងមិនបាន គុំចឹងអីអូនគេគ្រាន់តែវត្តច្រើនគេគ្មានចេតនាទេ សូមទោសអ្នកស្រីហួងដូណាឡារៀបរាប់ព័ត៌មានលម្អិនតិចទៅអូបាទ ឈប់សិនចេះអានអក្សរក៏អានខ្លួនឯងទៅ មែនមិនបាច់និយាយទៀតទេពួកយើងអានខ្លួនឯងបាន ចេះចុះថ្ងៃនេះបញ្ចប់ត្រឹមនឹងសិនថ្ងៃក្រោយចាំណាត់ជជែកគ្នាទៀតក៏ល្អដែរ បានហើយចុះគេថាសឹមកុំមកបោលនិយាយគ្នាតាមសម្រួលបាន ត្រូវហើយ អាចព្រមព្រៀងបាន យ៉ាងណាក៏គ្មានលើក្រោយខ្ញុំមិនចង់ឃើញមុខពួកតកូលហួងនឹងទៀតទេបើរួមគ្នាថ្ងៃណាខ្ញុំត្រឡប់ទៅអង់គ្លេសថ្ងៃហ្នឹង រញ៉េរញ៉ៃបែបនេះពួកគេប្រហែលជាផ្អាកឈប់រួមក្រុមហ៊ុនហើយ ផ្អាកមុខរបរ ហា មនុស្សពួកនឹងខ្ញុំគិតហើយថាជាមនុស្សធន់ទាបតែមិនស្មានថាជួបលើកដំបូងក៏កើតរឿងបែបនេះសោះអាបែននិយាយក៏ត្រូវដែរពួកគេអាចផ្អាកពេលនេះយើងក៏បដិសេធទាន់ដែរ ឯងក៏យល់ស្របដែរ បើពួកគេផ្អាកយើងក៏រំសាយ ហើយបើមិនមែនពួកយើងក៏បដិសេធដែរ នេះមិនមែនជាពេលមកអង្គុយអត់ទ្រាំនោះទេស្ដេចតែទៅដោះគោនិយាយត្រូវរួមគ្នាហើយគ្រប់គ្នាក៏ចុះទូកតែមួយដោយគ្រួសារតែមួយពិតមែនគ្រួសារតែមួយបងទ្រាំបានដែរហី សុំទោសខ្ញុំមិនទ្រាំជាមួយទេ លោកហួងគ្មានអីទេគេតាំងចិត្តជួយពួកយើងពិតមែន ខ្ញុំដឹងចាំខ្ញុំលើកឧទាហរណ៍ឲ្យស្ដាប់មានមនុស្សបរិច្ចាគថ្លើមកលៀនឲ្យមកយើងដើម្បីព្យាបាលជីវិតថ្លើមពេលចូលមកដល់ក្នុងខ្លួនយើងមិនមែនថាមិនកើតអីបើប្រតិកម្មក៏ធ្វើឲ្យយើងស្លាប់បានដែរកុំគិតថាសំណាងល្អស្អីយូរក៏ស្លាប់ឆាប់ក៏ស្លាប់មុនមិនវេទនាខ្លាំងទេ ម៉ាក់មិនចង់ឃើញបងប្អូនឯងត្រូវមនុស្សមើលស្រាលព្រោះរក្សាមុខរបរ100ឆ្នាំទុកមិនបានកំហុសនេះឲ្យម៉ាក់ទទួលចោះ អ្នកម៉ាក់កុំនិយាយអញ្ចឹងអីម៉ាក់និយាយបែបនេះខ្ញុំកាន់តែកើតទុក្ខតាមពិតត្រូវបន្ទោសខ្ញុំដែលគ្មានសមត្ថភាព លោកប៉ាកុំគិតដូច្នេះអី បន្តិចជាងនឹងចេញទៅប្រាប់ឲ្យឯងឲ្យបានដឹង កុំឲ្យសោះពេលជួបជុំមនុស្សក្នុងផ្ទះហាមខ្វះអ្នកណាម្នាក់ លេងអង្គុយបែបនេះនៅស្ងៀមរហូតបែបនេះមិនកើតទេមែនទេ ឯងជាមួយពូឈប់និយាយវត្តស្អាតបានហើយខ្ញុំដឹង អើយបានហើយកុំឲ្យពួកគេផ្ញើសារឲ្យគ្នាដោយមិនហ៊ានបញ្ចេញសម្លេង ថាម៉េច សម្រាប់ថាឲ្យខ្ញុំសរុបឲ្យចោះសារធំមិនបានធ្វើអ្វីខុសដូច្នេះមិនបាច់បន្ទោសខ្លួនឯងដែលទះតុកមិញនេះខ្ញុំធ្វើឲ្យការប្រជុំដួលវាមិនបានអ្វីនោះទេ យ៉ាងណាខ្ញុំក៏មានចំណែកខុស អូនខុសមិនគួរបន្ថែមភ្លើងទេ បងធំនេះបងគិតថាខ្ញុំជាអ្នកអុចភ្លើងហី នាងដឹងខ្លួនហើយក៏ល្អដែរ អ្នកអុចភ្លើងគឺអ្នកស្រីទី2ទៅវិញទេយ៉ាងច្រើនណាស់ខ្ញុំគ្រាន់តែបក់ភ្លើងឲ្យឆេះជាងមុនបន្តិចតែប៉ុណ្ណោះឯង បានហើយយើងមិនចង់ឆ្លោះរឿងអត់ប្រយោជន៍ជាមួយនាងឆ្លោះក៏មិនអាចកែប្រែអ្វីបានដែរ នេះបង មិនអែមហ លោក ោះ ប៉ាខ្លាចតកូលស៊ីមិនរួមក្រុមហ៊ុនជាមួយយើង ប្រជុំថ្ងៃនេះឆ្លោះគ្នាវល់គេគ្មានថ្ងៃចាប់អារម្មណ៍ពួកយើងទេ ខ្ញុំគិតថាមិនមែនទេ បងថ្លៃគេខ្លាចបងមិនរួមជាមួយច្រើនជាង ថាមិនត្រូវពួកគេអាចសុកចិត្តស្លាប់តែមិនព្រមអោនក្បាលនោះទេ ត្រូវធ្វើឲ្យអ្នកមានគុណលំបាកដល់ថ្នាក់នេះហីបើអញ្ចឹង
ពួកយើងព្រមអោនក្បាលបន្តិចទៅ បែបនេះមិនហៅថាអោនឲ្យទៀតដែរ អូខេមិនចាំបាច់បើកភ្នែកធំបែបនេះក៏បានដែរ ឲ្យតបងនិយាយពួកយើងក៏ព្រមជួយខ្ញុំសុកចិត្តបិទភ្នែកធ្វើពុតជាខ្វាក់តែម្ដង ពួកយើងជួយគេតែគេគិតថាយើងធ្វើបាបគេពួកតកូស៊ីនោះគិតថាជន់លើក្បាលពួកយើងបានណា ពួកគេមិនជឿចិត្តពួកយើងក៏ឲ្យពួកគេសម្លាប់ខ្លួនឯងទៅល្អណាស់បើពួកគេមិនព្រមរួមក្រុមហ៊ុនភិហ៊ុននឹងធ្លាក់ចុះបន្តទៀតខ្ញុំនឹងចាំទិញពេលតម្លៃធ្លាក់រួចលក់ចេញបានកម្រៃទៀត អ្នកមីងនេះជាព័ត៌មានផ្ទៃក្នុងវាខុសច្បាប់ណាស់ មែនទេយើងគ្រាន់តែនិយាយតាវាមិនខុសអីទេដឹង បែបនេះមិនខុសច្បាប់ទេមានរឿងខ្លះហៅថាតិចនិចវាមិនខុសច្បាប់ទេណាបងមិនខុសច្បាប់ទេ អញ្ចឹងឯងចាំជួយយើងទិញណា ទិញផ្ដេសផ្ដាស់មែនពួកឯងស្ដាប់ឲ្យច្បាស់យើងធ្វើតែរឿងមួយតែប៉ុណ្ណោះគឺរួមក្រុមហ៊ុនជាមួយអ្នកមានគុណយើងមិនចង់ឃើញគាត់លំបាករឿងពួកនាងយើងគិតថាជារឿងកូនក្មេងនៅដើមស្កគ្រាប់យើងសន្យាជាមួយពួកនាងពេលរួមក្រុមហ៊ុនហើយយើងមិនឲ្យអ្នកណាលំបាកទេចាំទុកឲ្យច្បាស់ណាស់តទៅបិទមាត់ឲ្យចិត្តនៅឲ្យស្ងៀមកុំគិតចាំមកផ្លាញតទៅទៀត ពួកយើងអត់ទេ ពួកយើងអត់ទេ ពួកយើងសុកចិត្តជួយតើបានប្រយោជន៍អីទៅពួកហៃសូនឹងចិត្តទុនជ្រាយមិនអាណិតខ្លួនឯងចង់សម្លាប់ខ្លួនឯងពួកយើងអាចធ្វើអីបានទៀតទៅបងគិតមើល មានត្រូវតែមានមធ្យោបាយក្រៅពីជួយអ្នកមានគុណខ្ញុំនឹងការពារចិត្តពួកគាត់ដោយខ្លួនឯងមានវាត្រូវតែមានមធ្យោបាយ ខ្ញុំទៅសិនហើយបាយបាយ បាយ មានអីមែនទេ រ៉ាឆេប្រាប់ថាចង់រៀបការជាមួយជើងពេតឺរុស៊ី រៀបការ មែនហើយគេជាមនុស្សស្រីចង់មានតំណែងតំណងថិតថេរតាមរកជីវិតគូកុំសើចចំអកឲ្យគេអីតើបានទេ ខ្ញុំសាច់ពូនឹងហើយធម្មតាបដៅខ្ញុំថាម៉េចកុំឲ្យគេយល់ច្រឡំគិតមែនតែនជាមួយឯង គេពួនក្នុងក្តីសម័យខ្លួនឯងទីនេះគ្មានអ៊ីនធឺណិតយើងជួយមិនបាននោះទេណា ហើយពូប្រាប់គេថាម៉េច លុបការចងចាំគេចេញការពិតគេប្រាប់តាំងពីដំបូងតំណែងតំណងពួកយើងវាមានលក្ខខណ្ឌគឺចប់ត្រឹមថ្ងៃការប៉ុណ្ណឹងប៉ុណ្ណោះអំឡុងពេលនេះនៅពេលដែលកើតបញ្ហាទាំងសងខាងអាចចេញពីទីលានប្រណាំងដោយសេរី ចេញបានដោយសេរីល្អណាស់ មែនហើយតំណែងតំណងប្រុសស្រីមិនចាំបាច់ទទួលខុសត្រូវទេ ទំនាក់ទំនងគួរតែអញ្ចឹងមែនទេមិញនេះពូធ្វើដូចថាបលាគ្នាអញ្ចឹងឲ្យនាងចេញទៅពេលនេះលើកនេះប៉ុណ្ណឹងយ៉ាងម៉េចលោកពូ យ៉ាងម៉េច ខ្ញុំសួរថាបើឲ្យរ៉ាឆែលចេញទៅពេលនេះតើពួកយើងប៉ុណ្ណឹងយ៉ាងម៉េចអញ្ចឹងពួកយើងកុំទៅអី ហេតុអី រឿងក្រុមហ៊ុនមិនដឹងខ្លាចជាយ៉ាងណាហើយប៉ាក៏អារម្មណ៍មិនល្អដែរ ឯងបារម្ភពីប៉ាឯងពិតមែនណា អូខេផ្ទះមានបញ្ហាខ្វះអ្នកណាម្នាក់មិនបានទេ តែយើងគ្មានអ្វីកើតឡើងទេហើយផ្ទះប្រនាងឯងក៏គ្មានអ្វីកើតឡើងដូចគ្នា នេះពូគិតឃើញមែនទេប្រាប់ខ្ញុំមក អូ យ៉ាងម៉េចដែរប្រាកាសទេ ល្អណាស់ ល្អហ៎អញ្ចឹងឲ្យលោកចាត់ការចុះ ខ្ញុំទៀតហើយហ៎ គឺលោកនឹងហើយ អ្នកប្រុសតាមពិតពេលនេះលោកក៏ជួយគិតការប្រើប្រយោជន៍ក្នុងការផលិតកិច្ចសន្យារូបភាពហ៊ុនដើម្បីជួយស៊ីឈួរស៊ីដែរ ចៃដន្យខ្ញុំរកឃើញនៅក្នុង website ការពិតលោកគិតឃើញជុំមកហើយតែលោកមិនព្រមនិយាយ កាលនោះមែនទេទី1បងថ្លៃលោកមិនព្រមចូលផ្សារភាគហ៊ុនទី2រួមគ្នាមានការបន្ថយខ្ញុំមិនហ៊ាននិយាយពិតមែនឈប់និយាយហើយគិតតែលោកទៅខ្ញុំទុកថាលើកមុនលោកសម្ដែងល្អតែលើកនេះលោកគិតឃើញកលឹះការដកខ្លួនបើជួយដោះស្រាយបញ្ហាបានខ្ញុំសរសើរថាលោកនេះពូកែពិតមែនឆ្លាតមានខួរក្បាល សរសើរខ្ញុំពេកហើយ មានស្នាដៃត្រូវសរសើរលើកនេះលោកចេញមុខទៅ ណែគិតទៅមើលខ្ញុំស្លៀកពាក់បែបនេះលោកពេលឲ្យធំក្បាត់កយើងជួយគ្នារកវិធីតាគេជឿជាក់លើអ្នកណាត្រូវតែជឿជាក់លើលោកបើខ្ញុំនិយាយល្អនឹងខ្លាចទៅជាអាក្រក់វិញ ប៉ុន្តែ ស្គាល់គ្នាឆ្នាំខ្ញុំមិនអាចឃើញលោកដោះអាវធំទេសារ៉ានខៅហើយទឹកឲ្យខ្ញុំមិនតិចទៅ ដែលខ្ញុំថាទំនេរមកកំដរលោកនិយាយលេងទេមនុស្សការងារច្រើនដូចខ្ញុំលោកមិនយល់ទេ
ណែលោកថាជាមនុស្សមានការងារច្រើនប្រហែលជាចង់ធ្វើការវិញហើយមើលទៅ រឿងនេះលោកចាត់ការបានខ្ញុំយល់ ខ្ញុំក៏ពិបាកដែរចាត់ការខ្លួនឯងទៅ កលឹះការដកខ្លួននេះអូហៅថាកលឹះការបែកគ្នាប្រហែលជាសមជាងស្ដាប់មើលទៅដូចជាកិច្ចសន្យាបែកគ្នាមុនរៀបការអញ្ចឹងតែគិតឲ្យលម្អិតបន្តិចពីក្រុមហ៊ុនរួមគ្នាហើយអាចហៅថាជាការរៀបការបានទេស្វាមីភរិយាថ្មីមករួមគ្នាជាធ្លុងមួយហើយជួយគ្នាសាងគ្រួសារថ្មីជាមួយគ្នាច្បាស់ណាស់ថាសុទ្ធតែរំពឹងអាចនឹងដឹកដៃគ្នាបានរហូតនៅជាមួយគ្នាដល់ចាស់ប៉ុន្តែរឿងរ៉ាវលើលោកនេះមិនមែនសុទ្ធតែបានដូចយើងត្រូវការទេពីដំបូងអាចស្រឡាញ់គ្នាផ្អែមល្ហែមតែថ្ងៃណាមួយអាចត្រូវបែកបាក់គ្នាហើយនេះគឺជាការរួមពីក្រុមហ៊ុនមិនបានទទួលប្រយោជន៍តើធ្វើយ៉ាងម៉េចទើបឲ្យអ្នកទាំងសងខាងមានសុវត្ថិភាពព្រមដើរទៅជាមួយគ្នាកលឹះបែកគ្នាអត់ទេកលឹះការដកខ្លួនសំខាន់ខ្លាំង ខ្ញុំបានគិតច្បាស់ហើយអ្នកប្រុសធំអ្នកប្រុសទី2មានចក្ខុវិស័យវែងឆ្ងាយនិយាយចំណុចសំខាន់ទៅ ខ្ញុំបានពិគ្រោះជាមួយលោកហួងហើយក្រុមហ៊ុនជាឆាងវាងនិងឧស្សាហកម្មស៊ីឈូស៊ីងក្នុងការរួមក្រុមហ៊ុននឹងមានបន្ថែមមួយចំណុចទៀតគឺក្នុងពេល3ឆ្នាំត្រកូលស៊ីមានសិទ្ធិទិញភាគហ៊ុនខ្លួនឯងមកវិញដល់ពេលនោះក្រុមហ៊ុនស៊ីវាងដែលរួមបញ្ចូលគ្នានឹងបែរជាឧស្សាហកម្មស៊ីឈូស៊ីងនិងក្រុមហ៊ុនជាឆាងវាងពីក្រុមហ៊ុនដូចដើមវិញ ពេលវេលា3ឆ្នាំសមហេតុសមផលណាស់ពេលរួមគ្នាហើយអាចដើរទៅបានឬអត់គួរតែដឹងច្បាស់ហើយគន្លឹះនៃការដកខ្លួននេះគឺសំខាន់ចំពោះទាំងសងខាងហើយរួមគ្នាពេលនេះល្អចំពោះទាំងសងខាងក្រោយពេលរួមគ្នាហើយនឹងកើតជាបញ្ហាឬអត់បើសិនជាកើតឡើងពិតមែនពួកយើងអាចដកខ្លួនមុនពេលបែកគ្នាយ៉ាងល្អគ្រប់គ្នាក៏សប្បាយចិត្ត គំនិតលោកល្អណាស់ ខ្ញុំមិនមែនជាមនុស្សឆ្លាតគិតមិនចេញទេដូណាល់ប៉កែគិតមែន បើអស់លោកយល់ស្របនៅតែរឿង CEO មួយគត់ តាមពិតទៅតំណែង CEO នេះខ្ញុំក៏មិនដាច់ខាតថាត្រូវតែលៀងចាន់ដែរឲ្យលោកលៀងធ្វើចោលោកមានចិត្តស្មោះត្រង់យ៉ាងនេះខ្ញុំគិតថាលោកមិនគិតផ្ដេសផ្ដាស់ឲ្យមនុស្សគ្មានសមត្ថភាពមកកាន់តំណែង CEO ខ្ញុំគិតថាលោកលៀងអាចធ្វើបាន ខ្ញុំក៏គិតដូចគ្នា បញ្ហាទាំងអស់អាចដោះស្រាយបានហើយ មើលទៅត្រូវតែអញ្ចឹង អាយ៉ាដូណាល់ប៉កែពិតមែនអូនណាលោកទាំងពីរខ្ញុំមានសំណើតិចតួចខ្ញុំចង់យកភាគហ៊ុនខ្ញុំផ្ទាល់ 1% ឲ្យទៅដូណាល់ឲ្យដូណាល់មានឱកាសចូលរួមក្នុងក្រុមហ៊ុនស៊ីវាងរបស់យើង លោកហួង លោកកុំបដិសេធអីណាតាមពុតវាសនារបស់ខ្ញុំជាមួយលោកនិងអ្នកប្រុសធំចាប់ផ្ដើមឡើងតាំងពី20ឆ្នាំមុនម្លេះមកដល់ថ្ងៃនេះលោកនៅតែជាមនុស្សសំខាន់បំផុតរវាងយើងទាំងពីរគ្រួសារ ខ្ញុំក៏យល់ស្របជាមួយលោកហួងខាងយើងក៏លើកភាគហ៊ុន 1% ឲ្យដូណាល់ឲ្យលោកធ្វើជាគណៈកម្មការក្រុមហ៊ុនយើងទាំងសងខាងទុកចិត្តលោកថ្ងៃក្រោយឲ្យពួកលោកចាំជួយពួកយើងឲ្យមានសមភាព មានកលឹះនៃការដកខ្លួននិងឲ្យដូណាល់ធ្វើជាកម្មការទៀតខ្ញុំទុកចិត្តណាស់ដូណាល់លំបាកលោកហើយណា បើអញ្ចឹងខ្ញុំមិនជំទាស់ទេ សម្រាប់អញ្ចឹងចុះសូមឲ្យរលូនមក សូមឲ្យរលូនសូមឲ្យរលូន ម៉ាក់គិតទៅគិតមកមិនសប្បាយចិត្តទេរួមគ្នាលើកនេះគ្មានបញ្ហាមែនណា មានបញ្ហាស្រាប់ហើយតំណែង CEO ចេះលើកឲ្យគេកើន បងគិតរួចហើយបើគេចង់កាន់តំណែង CEO ណាស់ក៏ឲ្យគេធ្វើទៅចោះបើលៀងច័ន្ទអាចធ្វើបានគឺពិតជាល្អខ្លាំងណាស់តែបើធ្វើមិនបានចាំយើងទម្លាក់គេមកវិញដែលសំខាន់ពេលនេះបងជា CFO គ្រប់គ្រងហិរញ្ញវត្ថុតំណែងខ្ពស់យ៉ាងនេះផ្ដេសផ្ដាស់មិនបានទេ បានអញ្ចឹងក៏ល្អ កូនអូខេពិតមែនណា ទុកចិត្តចោះអ្នកម៉ាក់គ្មានបញ្ហាទេ សំណើការរួមក្រុមហ៊ុនលើកនេះថែមកលឹះដកខ្លួនមួយចំណុចទៀតខ្ញុំជឿថាក្នុងពេល3ឆ្នាំបើកមុខក្រុមហ៊ុនស៊ីឈូស៊ីងថ្មីច្បាស់ជាអាចរក្សាមុខរបរ100ឆ្នាំបាន ប៉ាពិតជាអាចធ្វើបាន ព្រឹកនេះក្រុមហ៊ុនជាឆាវាងនិងឧស្សាហកម្មស៊ីឈូស៊ីងបានរៀបចំធ្វើសន្និសីទកសែតឡើងទាំងសងខាងបានចុះកិច្ចសន្យារួមក្រុមហ៊ុនក្រោយរួមគ្នាហើយបង្កើតជាក្រុមហ៊ុនស៊ីវាងតែនៅរក្សាលេខកូដភាគហ៊ុន6978ទុកដដែលពេលបើកផ្សារភាគហ៊ុនក្រុមហ៊ុនស៊ីវាងក៏លំដាប់ភ្លាមឃើញច្បាស់ណាស់ថាគ្រប់គ្នាកើតមានជំនឿចិត្តភាគហ៊ុន6978ឡើងពី$5ដល់$8ការរៀបចំលំដាប់ថ្នាក់ក្រុមហ៊ុនស៊ីវាងនៅពេលនេះតម្លៃភាគហ៊ុនបានកើនឡើងហើយតម្លៃគោលដៅគឺ$11.5ហើយពេលនេះអ្នកជំនាញបានស្មានថាភាគហ៊ុន6978កើនឡើងដល់$15យូរប៉ុណ្ណាទៀតទើបពួកនឹងរួចរាល់ហូបបាយជាមួយអ្នកមានគុណយឺតយ៉ាវមិនបានទេហើយនេះអូន បងជាអ្នកប្រាប់គ្រប់គ្នាថា30នាទីនេះទើបតែបាន15នាទីមានតែខ្ញុំនេះហើយដែលលើកើចុះមកឈរជាមួយបងជឿមិនទៅជាមួយនឹងពួកយើងពិតមែន អាយ៉ាគីមិនចង់ទៅបងកុំបង្ខំគីអី អូខេមិនបង្ខំទេបើដូណាល់មិនប្រាប់បងទេបងក៏មិនដឹងដែរថា
ទាំងការរួមក្រុមហ៊ុននិងគំនិតដកខ្លួនគឺជាគំនិតរបស់អាជីវដោយសារតែមានគំនិតគេទើបអាចជួយដល់អ្នកមានគុណបានឆ្លាតពិតមែន ល្អមែនតែនធ្វើគុណសម្បត្តិក៏មិនដែលចង់អួតអាងបើគេមិននិយាយយើងកុំរំលឹកអី ចំណុចនេះគេដូចអូនខ្លាំងណាស់អូននឹងអាជីវជាផ្កាយនាំសំណាងបងពិតមែន កាយនាំលៀបបងច្រើនណាស់ផ្កាយដែលបងត្រូវការមកដល់ហើយ មកហើយ លឿនឆាប់ឡើងលឿនឡើង ថ្ងៃនេះមិនអាចជឿបានទេ តែយើង ឆាប់ឡើង ទាំងអស់គ្នាប្រចាំកន្លែងចេញឡានទៅពួកយើងមិនដែលទៅផ្ទះអ្នកមានគុណពេលប្រលប់ទេលើកនេះទៅដល់ពេលប្រលប់មើលផ្កាយនៅទីនោះមិនដឹងថាប្លែកចិត្តប៉ុណ្ណានោះទេ ខ្ញុំសង្ឃឹមថាកំការរឿងដែលខ្ញុំគិតក្នុងចិត្តអី នាងពេលហាមាត់ចាំតែខំវាខុសគ្នាត្រង់ណា មិនខុសគ្នាទេ បងស្រីខ្ញុំប្រាប់ថាបងធំហើយនឹងសៅធំទៅញ៉ាំបាយនៅផ្ទះតកូស៊ីលើកនេះមិនបាញ់អង្គុយបន្ទប់តូចទេអង្គុយបន្ទប់ធំទៅនេះគេហៅថាមានអារម្មណ៍ប្លែកខ្លះណា លើកនេះអ្នកមីងនិយាយត្រូវ អ៊ីអាយក៏យល់ស្របដែរ ខ្ញុំនឹងបងបារម្ភប៉ាម៉ាក់ដូចគ្នា ខ្លាចមិនបានគុណសម្បត្តិអីល្អណាស់មេឃក្រោយភ្លៀងឃើញពន្លឺព្រះច័ន្ទហើយ ខុសហើយក្រុមឧត្តប្រាប់ថាយប់នេះពពកច្រើនមើលមិនឃើញពន្លឺព្រះច័ន្ទទេ បានហើយ ខ្ញុំនិយាយកាប់ពិតណាស់បង អើយទៅយើង លើកនេះបានបើកឡានចូលហើយ រាល់ឆ្នាំពេលបើកឡានមកត្រូវចតនៅខាងក្រៅចេះធ្វើទៅកើតអញ្ចឹងចូលក្នុង បងស្រឡាញ់ថូននេះណា លោកហួងអ្នកស្រីហួងសូមជឿ បាទរំខានហើយ អរគុណដែលផ្ដល់កិត្តិយស មិញនេះនៅតាមផ្លូវខ្ញុំឈៀងចូលទិញផ្សិតທາງឆៅទីបេយកមកផ្ញើលោកផងដែរ ល្អណាស់អរគុណហើយបែបនេះក្រែងចិត្តលោក ហើយចាសិតតែគ្នាឯងទេចាំបាច់គួរសមធ្វើអីទៅសួស្ដីអ្នកស្រីស៊ីសួស្ដី សួស្ដីលោកហួងទាំងអស់គ្នាអញ្ជើញ អត់ត្រូវហើយជើញអង្គុយទៅល្អជាងជើញ អូតែនេះឈ្ងុយដល់ហើយ អូលោកចូលចិត្តគឺល្អហើយតែនេះខ្ញុំតាំងចិត្តទិញមកពីអង់គ្លេស អញ្ចឹង ហាងនេះអាយុកាល300ឆ្នាំហើយគេមានបណ្ដាញស្លឹកតែល្អដាច់គេទូទាំងសកលលោកទុកថ្វាយដល់ពួករាជវង្សជាពិសេស ល្អណាស់ល្អយ៉ាងនេះត្រូវភ្លក់បន្តិចហើយ ទាំងអស់គ្នាមើលចុះគ្រួសារអាឡាន់មានរសនិយមល្អណាស់ ត្រូវហើយលោកហួងខ្ញុំត្រៀមតែទុកជូនលោកផងដែរចាំពេលលោកទៅវិញចាំយកឲ្យ គួរសមពេកហើយ ពីមអីទេ អាឡាន់គួរសមពេកហើយ អាឡាន់ប្រាប់ឲ្យក្មេងៗខ្ចប់សិនទៅ ខ្ញុំដឹងហើយអ្នកស្រីធំ លោកហួងអាឡាន់ប្រាប់ថាលោកតាំងចិត្តណាអាឡាន់ចំណាយកម្លាំងមិនតិចទេក្នុងការរួមក្រុមហ៊ុន ត្រូវហើយអាឡាន់ ចាំខ្ញុំចាក់ជូន តែនេះរសជាតិល្អមែនប៉ុន្តែឈុតនេះស្អាតណាស់ ត្រូវហើយខ្ញុំមើលយូរហើយច្បាស់ជារបស់ល្អប្រើក្នុងរាជវង្សប្រកាសណា ចៃហួងចៃភ្នែកមុតមែនតែនហើយពេញតែនេះជាសេរី limited នៅលើលោកមានតែ100ឈុតប៉ុណ្ណោះនៅមាន2ឈុតទៀតគឺនៅក្នុងរាជវាំង ខ្ញុំភ្នែកមុតមើលខ្ពស់មែនតែនហើយ យ៉ាងខ្ញុំនិយាយលេងតា ត្រឹមភ្នែកមុតដៃកំដល់ទៅបានហើយ ខ្ញុំក៏និយាយលេងដែរ អើយការពិតទៅមិនត្រឹមតែពេងតែទេក្នុងផ្ទះគឺសុទ្ធតែជារបស់ល្អមិញពេលដែលខ្ញុំចូលមកឃើញថោធំណាស់ខ្ញុំជឿជាក់ថាប្រកាសជាមានប្រវត្តិច្បាស់ណាស់ ខ្ញុំទាយអញ្ចឹងណា លោកលៀងភ្នែកមុតល្អមែនតែន លោកនិយាយគឺសុទ្ធតែថាខ្ញុំផោរបស់ល្អបែបនេះខ្ញុំឃើញនៅស្រុកចិនមិនតិចទេបានអ្នកប្រុសទី2ចាប់អារម្មណ៍ប្រាប់ខ្ញុំមកចោះប៉ាពុកខ្ញុំនៅស្រុកចិននឹងផ្ញើមកឲ្យលោកភ្លាមណាកំងព្រឹកបានជប់ធានាថាគឺជារបស់ពិតមិនគប់ពីនោះទេណា ខោប៉ាក់សឡែនរបស់លោកប្រហែលមិនមែនរបស់កូពីទេមែនទេ អ្នកស្រីទី2ប្រការនេះជួយកំ pl ែងមែន លោកលៀងពួកយើងមិនសូវសន្សំវត្ថុបុរាណទុកទេតែថោនឹងជាមរតកបន្សល់ទុកតម្លៃក៏មិនសូវថ្លៃប្រមាណដែរប៉ុន្តែវាមានន័យខ្លាំងណាស់លោកលៀងពិតជាមានសន្តានចិត្តមែន កុំនិយាយពីវត្ថុបុរាណអី
មិនអញ្ចឹងពួកយើងនឹងដូចវត្ថុបុរាណ ត្រូវហើយគឺតែនិយាយពីវត្ថុបុរាណយុវវ័យប្រហែលធុញទ្រាន់ហើយ អ្នកស្រីហួងតម្រាំតែកូនស្រីប្រមកជាមួយមិនងាយទេ គេទទួលអាងប៉ាវពីពួកអ្នកស្រីច្រើនឆ្នាំទើបតែបានមកអរគុណសំទោសផង កុំ ណា និយាយអញ្ចឹងអីចំណែកអ្នកស្រីណាកូនប្រុសមួយកូនស្រីមួយសម្បូរបែបនេះ តែកូនស្រីអ្នកស្រីវិញពូកែហើយថែមទាំងស្អាតតែម្នាក់បានហើយ កូនប្រុសអ្នកស្រីក៏ពូកែដែរ ខ្ញុំបានសិក្សាមកឯងឈ្មោះខែលនាងឈ្មោះវីណារៀនចប់សាកលវិទ្យាល័យណា ហេតុអីនាងចូលចិត្តសួររឿងសិក្សារៀនពិតជាល្អណាស់ ជាអ្នកសិក្សានិយមមែនទេ ខ្ញុំប្រហែលសិក្សាមកខុសមិនគួរសួរសំណួរបែបនេះទេសុំទោសផង លោកយាយកាលខ្ញុំនៅក្មេងលោកយាយធ្លាប់បដៅខ្ញុំថារឿងសិក្សាអត់មានមុនក្រោយពិតមែនទេ មែនគឺថារៀនមុនឬក្រោយក៏បានជោគជ័យដូចគ្នា អ្នកស្រីមានប្រសាសន៍ត្រូវពួកយើងនឹងព្យាយាមបន្ថែមទៀត ចាំខ្ញុំជួយ អរគុណសុំទោសមនុស្សចាស់ដូចខ្ញុំអង្គុយយូរត្រូវសម្រួលអិរិយាបថខ្លះអ្នកស្រីហួងកូនអ្នកស្រីគួរឲ្យស្រឡាញ់ណាស់អរគុណសុំទោសគ្រប់គ្នាតាមសប្បាយចុះ បាទ ចាំខ្ញុំជួយគ្រាអ្នកស្រីធំ ចាំខ្ញុំនាំគ្រប់គ្នាដើរមើលជុំវិញផ្ទះ ល្អណាស់ ល្អណាស់ ប្រកាសជាល្អហើយអង្គុយបន្ទប់តូចមកច្រើនឆ្នាំពួកបងមិនដែលបានដើរមើលជុំវិញផ្ទះទេ អញ្ចឹងយើងទៅមើលសួនមុន អា ទៅ លីង អញ្ជើញខាង ត្ នេះ រៀមរៀបចំតោះ ចា តោះអញ្ជើញ ហើយ ហើយ លើរកបន្ទប់ទឹកមែនទេ ត្រូវហើយបន្ទប់ក្រោមមានមនុស្សចូល បន្ទប់ខាងមុខនេះឯង អូខេអរគុណហើយនេះបន្ទប់គេងនាងហ៎ មែនហើយ អូ ខ្ញុំចាស់តែសិនហើយ អូខេ អូខេហើយជួបគ្នា ហើយជួបគ្នា ទាំងអស់គ្នាលើកដាច់លើកដាច់ លើកដាច់ លើក លើក ដាច់ ដាច់លើកដាច់ មកពួកយើងត្រូវផឹកឲ្យអស់ពីកែវ ញ៉ាំអាហារតាមសម្រួលចុះ ល្អណាស់ហូបទឹកស៊ុប អញ្ជើញពិសាទៅ ល្អណាស់ អីយើ ប្រហោងពោះអស់ សុំទោសពិតមែនមិនគិតថាខ្ញុំចេះនាងទេមែនទេ អត់ទេហើយមិនគិតថានាងចេះខ្ញុំហើយខ្ញុំនឹងចេះវិញទេហ៎ ហើយយ៉ាវាញ់លោបាយមេបាយចូលចាស់គ្នាស្ដាយស្លាប់ហើយមិននឹកខ្ញុំបានឃើញកន្លែងទុកវាញ់លោកខ្ញុំពិតជាភ្លឺភ្នែកមែនតើខ្ញុំមិនដែលឃើញពីមុនមកទេ បើទំនេរមកផឹកវាញ់ពីគ្រោះគ្នាលេងទៅ អូបាទ អ្នកស្រីហួងចិញ្ចៀនគុជរបស់អ្នកស្រីស្អាតណាស់ ចិញ្ចៀនពេជ្រអ្នកស្រីក៏ស្អាតដែរពន្លឺភ្លេក ខ្ញុំមានហាងពេជ្រដែលស្និទ្ធស្នាលគ្នាបើគេមានពេជ្រមកថ្មីចាំខ្ញុំណាត់អ្នកស្រីទៅជាមួយគ្នា បានតែគ្រឿងពេជ្រខ្ញុំមិនសូវបានពាក់មិននិយមទេ មិននិយមមិនអីទេឲ្យតែពេញចិត្តតម្លៃល្អក៏ទិញទៅខ្ញុំទៅដែរ ចាបាន របស់ពេញចិត្តតម្លៃល្អមិនមែនអាចរកបានដោយងាយនោះទេរាល់លើកដែលខ្ញុំពេញចិត្តសុទ្ធតែ8ខ្ទង់ទាំងអស់ ពេលខ្លះតួចង់ទិញក៏មិនបានដែរ តាមពិតគ្រឿងអលង្ការថ្លៃបន្តិចក៏មិនអីដែរព្រោះអាចបន្សល់ទុកឲ្យកូនចៅបានតម្លៃក៏មិនធ្លាប់មានតម្លៃផ្លូវចិត្ត ត្រូវហើយខ្ញុំក៏ពេញចិត្តច្រើនឆុតដែរចាំបន្តពេលលោកយាយ បានតើឲ្យតែចៅរៀបការ មិនលឿនដល់ម្លឹងទេលោកយាយឲ្យខ្ញុំសិនមក ហើយយ៉ាខ្លាចតែចៅប្រាប់ថាបញ្ញាប់ការបើទោះជាយាយព្រមក៏ប៉ាចៅមិនព្រមដែរ មែនហើយ ម៉ាក់ក៏មិនព្រមដែរ អ្នកណាមកស្ដីដណ្ដឹងកូនអ្នកស្រីបានពិតជាសំណាងល្អខ្លាំងណាស់ លោកហួងធម្មតាពួកលោកចូលចិត្តធ្វើឲ្យដែរទៅគ្មានអ្វីពិសេសទេមានពេលខ្លះហូបបាយរួចពួកយើងក៏មកអង្គុយលេងបៀម៉ាចុង លេងបៀម៉ាចុងនេះល្អណាស់តាមពិតពួកយើងស្រីៗមិនបាត់ដើរសពភេងទិញមាសទិញពេជ្រអីទេលេងបៀម៉ាចុងក៏សប្បាយដែរ
មានថ្ងៃមួយនោះខ្ញុំឈ្នះពីក្តារជាប់គ្នាពិតជាហេងមែនតែនណា ប្រាប់តាមត្រង់ខ្ញុំមិនចេះលេងម៉ាចុងទេ នេះជាបៀតំណាងជាតិណាបើមិនចេះលេងកុំប្រាប់ណាថាខ្លួនជាជនជាតិចិន បងស្រីអាចនឹងជឿបានថាគាត់ជាជនជាតិអង់គ្លេសក៏ថាបាន គាត់ភ្នែកក៏ខ្មៅសក់ក៏ខ្មៅស្បែកក៏លឿងមកប្រាប់ថាខ្លួនឯងមិនមែនចិនមិនបាននោះទេណា តាមពិតមានអ្វីលេងក៏ល្អដែរតាមធម្មតាចុងសប្តាហ៍យើងតែងតែទៅលេងលន់បូ លោកថាម៉េចលន់បូរមៀលបាល់លើស្មៅអូ បងធំរមៀលបាល់លឺស្មៅនេះអាចហៅមួយបែបទៀតថាលេងបាល់បារាំងបែបនេះគឺប្រើកម្លាំងច្រើនមិនស័ក្តិសមជាមួយបងទេ មែនហើយធ្លាប់ឃើញសមជាមួយខ្ញុំត្រូវរៀនលេងតិចហើយ តាមពិតជួនកាលគ្រួសារយើងក៏ចេញទៅដើរលេងខ្លះដែរនេះEI ចាត់ការខ្លួនឯងថែមទាំងជាជាងថតប្រចាំក្រុមទៀត និយាយរឿងដើរលេងពួកយើងទើបទៅឈិញទៅដល់ពេលរៀបផែនការទៅដើរលេងថ្មីទៀតហើយទៅកោះអ្វីល្អទៅនោះទៅកោះហើយណានល្អទៀត ជាងទៅរួចហើយទៅឆ្នាំមុន មែនហើយភ្លេចឲ្យឈឹងបើអញ្ចឹងពួកលោកមានអីចង់ណែនាំទៀតទៅ Island ទៅដើរលេងជុំវិញពិភពលោកល្អដែរទៀត មែនហើយថែមទាំងបានមើលអូរ៉ូរ៉ាទៀត អូស្អីគេ មើលពន្លឺពលខាងជើង ពន្លឺពលខាងជើងល្អណាស់ខ្ញុំមិនដែលឃើញទេល្អណាស់គំនិតល្អមែនទែនពិតជាល្អណាស់ តើ Island តើតែម្លងខែតុលាដល់មីនាទៅមើលឃើញពលឺពលខាងជើងអូរ៉ូរ៉ាស្រស់ស្អាតមែនតែនអស្ចារ្យណាស់ក្នុងឆាកជីវិតត្រូវតែមើលឃើញឲ្យបានម្ដង អូពិពណ៌នាបានល្អណាស់កុំភ្លេចនាំប៉ាម៉ាក់ទៅផងណា អូខេគ្មានបញ្ហាទេ បើអញ្ចឹងយើងទៅជាមួយគ្នាទៅនិយាយទៅយើងពីរគ្រួសារទៅជាមួយគ្នាទៅដើរលេងជាមួយគ្នាបានម្ដងនាំគ្នាទៅមើលអូស្អីគេទៅជាមួយគ្នាពិតជាល្អខ្លាំងណាស់គិតមើលទៅពិតជាសប្បាយចិត្តដល់ហើយនេះមិនស្មានដល់តតែសោះ បាន ល្អខ្ញុំចេះតែនិយាយទៅទេ